ឡែកមេដឹកនាំប្រទេសស៊ូដង់ប្រមានអង្គការសហប្រជាជាតិថាសង្គ្រាមរបស់ប្រទេសលោកនឹងហក់ចូលទៅក្នុងប្រទេសអាហ្វ្រិកជាខាង មេដឹកនាំប្រទេសស៊ូដង់បានប្រមានអង្គការសហប្រជាជាតិថាសង្គ្រាមរបស់ប្រទេសលោកអាចនឹងហក់ចូលទៅក្នុងប្រទេសនៅអាហ្វ្រិកជាខាងនៅក្នុងសន្ទរកថាមួយឧត្តមស្នេយ៍អាប់ដែលហ្វាតាអាល់ប៊ូហានបានជំរុញសមាគមអន្តរជាតិឲ្យកំណត់គូប្រជែងរបស់គាត់គឺកងកម្លាំងគ្រប់គ្រងរហ័ស ដែលជាក្រុមភេរវកកតន្ទឹមនឹងនេះមេដឹកនាំអូហ្វអេសអេហ្វលោកហាំដានដាកាឡូបាននិយាយថាលោកបានត្រៀមខ្លួនសម្រាប់បទចុបបញ្ញួយថ្លែងទៅកាន់អង្គការសហប្រជាជាតិការពីថ្ងៃព្រហស្បតិ៍លោកឧត្តមស្នេយ៍ប៊ូហានបាននិយាយថាគណៈបករបស់លោកបានចំហសម្រាប់ការចរចាសន្តិភាពហើយចង់បញ្ចប់សង្គ្រាមនេះនិងដើម្បីកាត់បន្ថយការឈឺចាប់របស់ប្រជាជនប៉ុន្តែលោកបានបន្ថែមថាក្រុមភេរវកកអូហ្វអេសអេហ្វបានបដិសេធចំពោះសំណើនេះឧត្
ំបិចនិងម៉ាលីលោកបានបន្តថាគ្រោះថ្នាក់នៃសង្គ្រាមនេះគឺជាការគំរាមកំហែងដល់សន្តិភាពនិងសន្តិសុខក្នុងតំបន់និងអន្តរជាតិគណៈក្រុមឧទាមទាំងនេះបានស្វែងរកការគ្រប់គ្រងពីក្រុមជនខាងក្រៅច្បាប់និងក្រុមភេរវកមកពីប្រទេសផ្សេងៗគ្នាក្នុងតំបន់និងពិភពលោក